ឆ្លៀតពេលពីការធ្វើរីវីយូទូរស័ព្ទថ្ងៃនេះខ្ញុំមានរបស់ចង់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាដែលខ្ញុំជឿថារបស់តែនេះមានគុណប្រយោជន៍សម្រាប់គ្នាយើងនៅក្នុងការជំនួយបន្ថែមទៅលើការប្រើប្រាស់ទូរស័ព្ទឆ្លាតក៏ដូចជាកុំព្យូទ័រយួរដៃឲ្យកាន់តែមានទំនុកចិត្តមិនបារម្ភពីបញ្ហាថ្មនិងមានភាពងាយស្រួលផងដែរខ្ញុំពុទ្ធធីរិតស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ សម្រាប់វីដេអូថ្ងៃនេះគឺជាការបង្ហាញពីPowerBank ខ្ញុំទើបតែទទួលបានPowerBank ក្រុមស្លាកសញ្ញា Bezos ជាច្រើនម៉ូដែលពីតាមមកហើយជាក់ស្ដែងPowerBank ទាំងនេះសុទ្ធតែជាម៉ូដែលថ្មីនិងមានលក្ខណៈពិសេសរៀងៗខ្លួននៅក្នុងចំណោមពួកវាខ្ញុំចាប់អារម្មណ៍មួយនេះជាងគេឈ្មោះរបស់វាគឺ Magnetic Wireless Quick Charge Power Bank ជាមួយនឹងថាមពលផ្ទុក 10,000 mAh និងល្បឿនសារអតិបរមា 20W វាត្រូវបានបង្កើតឡើងជាពិសេសដើម្បីជាមួយនឹងប្រភេទiPhone 12 Series អាចដាក់ឆក់ភ្ជាប់ពីលើបែបនេះដោយទៅនឹងការបំពាក់ខែពីខាងក្រោយអញ្ចឹងហ្វីតបានល្អហើយក៏ស្អាតម្យ៉ាងដែរល្បឿន 20W នេះគឺពិតជាស័ក្តិសមសម្រាប់ពពក iPhone ចំនួនក្រោយនេះតែម្ដងវាផ្ដល់ល្បឿនសាក 15W ទៅលើការសាកឥតខ្សែនិងរន្ធពីរផ្សេងទៀតសម្រាប់សាកចេញបន្តរន្ធ USB A អាចសាកចេញបាននៅក្នុងល្បឿន 18W ហើយ Type-C អាចសាកចេញបានពេញ 20W តែម្ដង អាចឲ្យ iPhone 12 Series ឡើងបាន 50% នៅក្នុងពេលកន្លះម៉ោងប៉ុណ្ណោះអ្វីដែលកាន់តែពិសេសគឺថាវាអាចសាក់ចេញបាន 3 ដំណើរគ្នាទៀតផងទាំង Wireless និង Port ទាំង 2 យ៉ាងណារន្ធ Type-C នេះក៏ដើរតួសម្រាប់ការសាក់បញ្ចូលវិញនៅក្នុងល្បឿន 18W ផងដែរចំណាយពេលខ្ទង់ 3 ម៉ោងសម្រាប់ការសាក់ចូល Power Bank មួយពេញសំខាន់រចនាបថរូបរាងរបស់វាក៏ផ្ដល់ភាពប្រណិតបែបគ្រីតនិងស្និតល្អងាយស្រួលនៅក្នុងការកាន់ប្រើប្រាស់ឬយកតាមខ្លួនម្យ៉ាងផ្ទៃអេក្រង់ខាងលើសម្រាប់បង្ហាញពីដំណើរការនិងពាក្យរយថ្មដែលនៅសល់ក៏មានភាពតាក់ទាញមួយបែបដែរវាព្រមទាំងបានឈ្នះពាន Red Dot Design Award ឆ្នាំ 2021ទៀតផងបច្ចុប្បន្នPowerBankនេះមានតម្លៃលក់ $39 នៅក្នុងទីផ្សារ របស់ទី 2 មានឈ្មោះថា Bipow Digital Display Power Bank លក្ខណៈសម្បត្តិនិងរូបរាងរបស់វាគឺដូចច្រើនទៅនឹង Power Bank ទី 1 ខាងលើនេះដែរគ្រាន់តែថាវារាងវែងជាងនិងគ្រៀតជាងបន្តិចហើយក៏ពុំមានបច្ចេកវិទ្យាសាកបែប Wireless ឡើយទៅលើម៉ូដែល Bipow នេះក៏មានល្បឿនសាក 20W ហើយក៏តម្រូវទៅនឹងប្រភេទ iPhone 12 Series ដូចគ្នាដែរសំខាន់វាមាន Port ដល់ទៅ 4 ឯណោះ USB Type A មានចំនួន 2 សម្រាប់ផ្ទេរថាមពលចេញនៅក្នុងល្បឿន 15W ដូចគ្នា រន្ធ Type-C អាចផ្ទេរថាមពលចេញសម្រាប់ iPhone 12 Series ល្បឿនពេញ 20W និងសម្រាប់ឧបករណ៍ដទៃត្រឹម 15W ដដែលហើយវាក៏ដើរតួជារន្ធសាកបញ្ចូលថ្មទៅកាន់ PowerBank វិញនៅក្នុងល្បឿនដូចគ្នាចុងក្រោយគឺជា Micro USB ប្រើជារន្ធសាកបញ្ចូលថាមពលល្បឿន 10W ទៅឲ្យ PowerBank វិញលើពីនេះទៅលើម៉ូដែល Bipow ក៏មានអេក្រង់បង្ហាញពីភាពរយថ្មដែលនៅសល់ និងបច្ចេកវិទ្យាសុវត្ថិភាពនៅក្នុងការទប់កម្ដៅ Powerbank មិនឲ្យឡើងក្តៅខ្លាំងនៅក្នុងពេលសាកឧបករណ៍ 3 នៅក្នុងពេលដំណើរគ្នាទៀតផងយ៉ាងណាវាក៏មានជម្រើសទំហំផ្ទុកដល់ទៅ 3 ជម្រើសខុសគ្នាដូចជាកម្រិត 10,000, 20,000 និង 30,000 មីលីអមពែរហើយទៅលើកម្រាស់រយៈពេលសាកបញ្ចូលថ្មចូលនិងតម្លៃក៏ខុសគ្នាទៅតាមនឹងផងដែរចុងក្រោយគេមានឈ្មោះថា Adamant Metal Digital Display Quick Charge Powerbank រចនាបថរូបរាងរបស់វារាងត្រវែង 4 ជ្រុងហើយក៏រាងក្រាស់គួរសមដែរដោយមានទូខ្លួនទាំងមូលស្រោបពីលោហៈប្រណិតហើយក៏មានសភាពក្រៀតបន្តិចងាយស្រួលនៅក្នុងការកាន់ឬចល័តពីកន្លែងមួយទៅកន្លែងមួយទៀតវាមានទំហំផ្ទុកថ្ម 20,000 mAh សំខាន់មានល្បឿនសាក់អតិបរមា ដល់ទៅ 65W ឯណោះសមត្ថភាពរបស់វាមិនត្រឹមតែអាចសាក់ទូរស័ព្ទនិង Tablet ទូទៅបានលឿនប៉ុណ្ណោះទេថែមទាំងអាចប្រើនៅក្នុងការសាក់កុំព្យូទ័រយួរដៃថែមទៀតផង វាមាន port ចំនួន 4 ក្នុងនោះចែកចេញជា input ចំនួន 2 និង output ចំនួន 3 សម្រាប់រន្ធសាកបញ្ចូលថ្មទៅកាន់ power bank មានដូចជា micro USB ល្បឿន 18W និង type C ល្បឿន 60W ដល់ឡៃសម្រាប់ការសាកចេញវិញទៅលើរន្ធ type C ដដែលអាចសាកចេញបាននៅក្នុងល្បឿនពេញ 65W និង USB A ពីរផ្សេងទៀតនីមួយៗសាកបាន 30W ក្នុងលក្ខខណ្ឌដែលសាកម្ដងទាំង 3 port ល្បឿនអតិបរមាក៏នឹងចុះមកត្រឹម 30W វិញ ដោយវាក៏មានមុខងារសុវត្ថិភាពទប់កម្ដៅ Power Bank មិនឲ្យឡើងក្តៅខ្លាំងទៀតផង សម្រាប់ម៉ូដែលនេះមានតម្លៃ $59 និងមានជម្រើសពីរពណ៌គឺពណ៌ខៀវនិងពណ៌ខ្មៅ អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ទៅលើ Power Bank មួយនៅក្នុងចំណោម 3 ម៉ូដែលនេះ ក៏អាចរកទិញដោយផ្ទាល់ឬកម្មង់ពីតាម Mall ដឹកជញ្ជូនទៅដល់មុខផ្ទះរបស់អ្នកបាន ហើយអ្វីដែលកាន់តែពិសេសនោះគឺថាតាម Mall ក៏មានកម្មវិធី promotion បញ្ចុះតម្លៃបន្ថែមដល់ទៅ 20% ចំពោះផលិតផល Power Bank Bezos ទាំងនេះទៀតផងដែលកម្មវិធីនេះនឹងបន្តរហូតដល់ថ្ងៃ 31 កក្កដាដូច្នេះសូមរួមរន់ឡើងព្រោះពេលវេលាមានកំណត់
តម្លៃល្អជាមួយនឹងផលិតផលដែលមានគុណភាពនិងមានធានាត្រឹមត្រូវពីតាមមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយខ្ញុំនឹងត្រឡប់មកជួបអ្នកទាំងអស់គ្នាវិញនៅក្នុងវីដេអូក្រោយ។